ตาสัมมาสัมพุทธัสสะนะโมตัสสะภะคะวะโตอะระหะโตสัมมาสัมพุทธัสสะตุสะโกุงเตปิอัสสะลึกะทะตะติปะลัมนมัสการกราบไหว้บังคมประชุมไปในพระไตรรัตน์ในจิรตนะอัตตตังประสาทสุขโยจิติปปัสสังกราบไหว้บังคมสมัยกะเกมนาสังคีจะมีกระดาษเสกเลยบรุตตุปุจิติปปัสกราบไหว้บังคมสมัยกะเกมนาสังคีจะประดิษฐ์สมัยกะตาเกเรยุในพระริยาราชกัมพูชีกราบไหว้บังคมสมัยโยสระอังกราบไหว้บังคมพระเดชพระคุณสิงห์บวรยศินีกรุงเทพได้จากไอ้กรมจักรพงศ์ตัวกราบไหว้บังคมพระครูจักรธิการวัดนาวพระครูสมชราสวัยพระเทวาเทวะครูพระอังกฤษจิตติกรมจักรจักรพงศ์ตัวนั่งจำลองก่อนที่ดนจีเยี่ยมสัตว์ทุกสัตว์ความปลอดภัยแต่ก็ที่ที่ออกอันในน้องไงในคือเยี่ยไงการบันเตจีพรำในวัดนาวคุณนาวคงกับโอเสยสระโอเลคายไปเป็นได้มีการการบันเตเอาอุปสรรคมีเรื่องประเทียมตรงแต่แต่ละเยี่ยนักแต่ละเยี่ยตรงแต่ពេលល្ងាចមានរៀបចំ
นมัสการปรัตนาไตรสมาธิสัลจุมราณเปรียปรัตให้นังสมได้ประทอดเตสนาดาวิดบอลให้ประกันเพื่อที่จะประซองเยตามือจุมนุนทมสมระสมรานในหนึ่งวัดกับอ้อยกับบ้าเพื่อตำนาดาวจอมลาบยางติดงี้รู้ลักนองกาบอกสมาเรียบจอมจัดแจงตีกระไลวัดอารามนิพองให้เปลี่ยนประเทศเกิดเพื่อยีกูประกันประซองตามพร้อมเวทเปลี่ยนทางไงตรงก็มีจึงหันบรรดาบาดดำใบทั่วโยกมอกประกันตอนประซองเมียนเวเมียนปังสโกลเมียนตึงจังเตอร์ปุตตะบอระสัตตูเตอร์ครุกมาเจทานตลอดนังเกนอมเขียนมอกรอบบาดนังปังสโกลประกันตอนประซองเตอตามหลักตะเพียบนังตามกรมเวนบรรดาทั้งไงตีดอกพรำอดเมียนกรมเวนเกตเต้คือต้องอ้อเขียนมอกบานเกฮาทั้งไงจุ่มคือประจุมทงในวัดคลาติสเป็นละเงียดนั้นก็กิริจจอมพิธีสมตูกโกนโกเอนายในให้ดอกเป็นประกลางแต่ก็เมียนพิธีจูดโดนตาตลอดตัวสับไอ้คลาสนองทั้งไงจุ่มก็ประรูปพิธีบนเซนเซเมียนพิธีบนอมตุกเงอไอ้จิตามแต่ตามดมบอนบนจุ่มบันนี้คือจิตบนมวยเดินเมียนจวกเตะเติมนองสังคมขมายจับตังปีสมัยโบราณรองโฮดมาตุลปัจจบอนนี้จังเตินาในองมาจักทรงนิมนต์ชีสสาธุเจียวไอลูกไทยจังตาการบอกไรว่าลูกไทยคุยไทยอยากเป็นกันบันเชียงบันเมียนตายต่อความไกลจากที่มารู้ไทยแพ้ต่อบอกนอต่อบุรุษไทยแพ้ต่อบอกไทยอยากเป็นเลยค่ะกันบันไงกับพรามรู้คือเจ็ดไงจงบันสจงรู้พุทธบารสักครุกเวทนาพอจงเรียกตระมุ่ยมุ่ยมุ่ยอนุทัยพระบาทการในเอาบิดีบนโดยเจ็ดการบันไดของจงบันไดนั้นตาตูนไม่ยืมเติมปัจเจปัจอย่างนะอนุทัยจงอาศัยบอกไปขนมตูนในตีจีโกมขมายตัวใบในประเทศขมายในคดายในประเทศอเมริกาปรังอองเคลคดายในประเทศเกาหลีคดายประเทศมาเลย์ประเทศไทยก็ได้ก็เกี่ยมันได้เพลิดเรื่องกรรมวิธีบ่อนได้ดาวใบดาวตูนในตีจีโกมละอระบอบประเทศจีนจังตัวในตีตีมวยยึดดาวตัวจีโกมละอระบอบเมตตาใบดาวตีปีจิตสัตว์ล้อระบบลูกครูเนี่ยครูตีใบจิมมัดล้อระบบมัดสำลันตีบุญจิประจีปลรอดล้อระบบปฏิจีตตีพรำคือจิบริสัตว์ล้อระบบประพุทธศาสนาตีมวยจิโกนล้อระบบเมตตาใบดาโบราณกิธาไฮมอนวสันตะระดับสำได้ตื่นเลือกคายโจชนำคายพิจุบันได้ยืนนอมคณีเรียบจอมจัดใจเจียกรรมวิธีเมียนซองเรียบเซ็งๆมอกจูนเมียตาใบดาตีมวยโบราณบานปูนตกเมกทาไฮมอนวสันตระดับได้จ่าจ่านังกอดตายแต่ในเยธาไฮมอนสันระดับไฮมอนสันระดับก็สำได้แต่เลยไฮมอนคือไฮมอนตระดับระดับขดายระดับลมหายวสันตระดับระดับเลี้ยงคือบานดอกไฮชุมบันดาบันขนมตูนในตีโกนล้อกิตลอกหมกเตียหรือก่อกิจเนียปีนบานดำสลอเมียนซ้อมเกระคลาจูนเมียดาใบดาสำหรับรูเรียนเมียนชีวิตเนื้อหายเมียดาใบดาได้สลับตื้อเกี่ยกนองเขียนปืนบอลบังสโกนตือกิจูนเตยนี่ตูนในตีโกนล้อตูนในตีจิตสั่งล้อก็เป็นรมลึกกรุบดอลคุณครูระบอกกีตัวอย่างโดยที่ประสงก็กรุบครูระบอกโลกได้ไอ้จันตเมียนกาก็รบปฏิบัติอุปเชียเยจาลุงเยลุงตาคละก็เนยก็รบปฏิบัติบูชีดอนลูกครูลูกครูสลับสกุลบัตรเตยก็ถือบ่อนดอกตื้อประกันควายจูงเตยได้ตีใบจิมมัดละอระบอมมัดเมียนในธาจูนกาลมัดแพะเกฮาอุกิโรก็เกฮาอุกิโรปรับเอาอินจึงเตยโจรวมบ่อนโจรวมบันการเวรดังใบทายรสาตำไลจิมัดแพะจิเงียบประทอดอลอแหดนังหายบานจิโยมเงียบมวยจิมนวลจิปิแซโยมเงียบในติกรองพนมเป็นตัวใบหลบวลบะเมียยักการีหลบบ้าก็ต่อสู้มาให้สัตว์เนี่ยหลบวลกันอ๋อ
មានអ្នកខ្លះចំវេនថ្ងៃហ្នឹងអ្នកខ្លះចំបន់ថ្ងៃហ្នឹងទៀតក៏នៅតែតស៊ូហើយទោះបីផ្លូវភក់ផ្លូវលំបាក់ភ្លៀងទឹកលំបាកមកទាំងយប់ទាំងអាធ្រាត្រក៏គាត់តស៊ូដើម្បីបំពេញកាតព្វកិច្ចទូនីតិជាមិត្តជាញាតិប្រធានដ៏ល្អដើម្បីរាប់រកជ្រកក្រោមមូលពុទ្ធសាសនាជាមួយគ្នាតទៅអនាគតជាតិកុំឲ្យបែកព្រាត់ប្រាស់អ្នកខ្លះទៅនរកប្រែតអ្នកខ្លះទៅនិរជាអីអញ្ចឹងក៏រាប់រងញាតិមិត្តប្រធមឯញោមញាតិក្នុងស្រុកក្នុងភូមិនឹងក៏អញ្ចឹងមិនប្រកាន់ថាអានេះក្រុមគេអានេះក្រុមឯងអានេះវៀនគេវៀនឯងទេកើតមកក្នុងជាតិនឹងតន់គ្នាតំណាលគ្នាចាត់ទុកថាជាញាតិប្រធមដូចគ្នាអញ្ចឹងក៏ញោមញាតិមកជួយចូលរួមគ្នានឹងអតិកុសលដល់ញាតិដតីទៀតមិត្តភក្តិដតីទៀតគេហៅថាជាមិត្តល្អរបស់មិត្តទី4ជាប្រជាពលរដ្ឋល្អរបស់ប្រទេសជាតិអនុលោមស្ដាប់គោរពច្បាប់របស់ប្រទេសជាតិស្ដាប់តាមការណែនាំនិងច្បាប់រដ្ឋអញ្ចឹងទៅយើងកុំឲ្យមានការបន្ទោសសារាយឬក៏មានការយ៉ាងណាយ៉ាងណាដើម្បីថាប្រឆាំងជាមួយនឹងជាតិសាសនាព្រះមហាក្សត្រជាពិសេសគឺកិច្ចកម្មវិធីថ្ងៃឈប់ថ្ងៃសម្រាកដែលគេអនុញ្ញាតឲ្យយើងធ្វើបុណ្យសន្តានហើយយើងក៏នាំគ្នាធ្វើអញ្ចឹងទៅដើម្បីថែរក្សាជាតិថែរក្សាសាសនារបស់យើងហើយកុំឲ្យធ្វើអំពើអីដែលប្រឆាំងអំពីច្បាប់ដូចជាការជិះឡានជិះម៉ូតូមិនគោរពតាមច្បាប់ឆ្វេងស្ដាំឆ្វេងមុខក្រោយមិនដឹងផ្លូវគេផ្លូវយើងជួនកាលកំពុងតែដុបម្ដាយដុបឪពុកចាស់មកវត្តទៀតលឿនជ្រុលពេកវ៉ាគេផងអីផងទៅអាផ្លូវល្អលផងក៏ហុកផងម្ដាយខ្លះក្រិចជាកេះដោយសារកូននឹងព្រមានអានឹងហោពីមិនគ្រប់ច្បាប់ចរាចរណ៍ជួនកាលទៅគ្រោះថ្នាក់ប៉ះពៀបុកគ្នាស្លាប់ក្នុងពេលបុណ្យក៏មានហើយជួនកាលទៅយើងប្រើគ្រឿងសង្វឹងអីទៅដល់ពេលយើងដុបម្ដាយដុបឪពុកទៅវាមានការសបាំងភ្នែកមើលមិនច្បាស់ទៅធ្លាក់កហុកឬបុកប៉ះពៀនាំគ្រោះថ្នាក់ទាំងនឹងហើយដែលហៅថាទូននីតិជាប្រជាពលរដ្ឋទូននីតិជាបរិស័ទហើយដឹកនាំមេដាបៃតាដើម្បីស្រួលប៉ុណ្ណាហើយក្មេងខ្មាំងអីកុំឲ្យជិះម៉ូតូជាឆ្វេងជាឆ្វាច់អត់មានប្រកាន់ច្បាប់ចរាចរណ៍ឆ្វេងស្ដាំនឹងអាចប៉ះពៀគ្រោះថ្នាក់ហើយចំណែកទី5គឺដើរនៅទួលនីតិជាពុទ្ធបរិស័ទដ៏ល្អគោរពតាមអាវាទរបស់ព្រះពុទ្ធទាំងអស់គ្នាណាអង្គម្ចាស់សូមជ្រាបសាធុជ្រាបហើយអរុខែអញ្ចឹងព្រះជាពុទ្ធបរិស័ទទាំងអស់ត្រូវតាមស្មារតីមានសតិគ្រប់កាលៈទេសទាំងអស់ទាំងក្នុងយោវអារាមទាំងក្នុងការធ្វើដំណើរជាវាងឲ្យផុតអំពីគ្រឿងស្រវឹងគ្រឿងញៀនទាំងឡាយក្នុងគេធ្វើនិតិល្អគ្រប់យ៉ាងអនុថែក្នុងនាមជាបរិស័ទល្អរបស់ព្រះពុទ្ធសាសនានោះតើយើងធ្វើរបៀបណាដែលអាចទៅជួយសាសនាឬអនុថែបានលើកឡើងកណ្ដាលទីបាននោះសូមអរិទ្ធិបន្ថែមមកទៀតបងសូមនិមន្តប្រគុណជាអង្គម្ចាស់ញោមញាតិពុទ្ធបរិស័ទទាំងឡាយក្នុងទួលនីតិយើងជាអ្នកកាន់ព្រះពុទ្ធសាសនាយើងត្រូវធ្វើយ៉ាងម៉េចទី1ពុទ្ធសាសនដ្ឋានទី2ពុទ្ធសាសនវត្ថុទី3ពុទ្ធសាសនជនទី4ពុទ្ធសាសនបប្រតិបត្តិទី5ពុទ្ធសាសនវិធីបើបាត់5នឹងអស់ហើយសាសនាយើងទី1ពុទ្ធសាសនដ្ឋានសំដៅទៅលើទីកន្លែងសម្រាប់សម្គាល់ពុទ្ធសាសនាដូចមានវត្តមានវាអារាមមានកុដិសាលាព្រះវិហារមានអាស្រមទីដីគរុភ័ណ្ឌផ្សេងផ្សេងគ្រឿងសម្គាល់សាសនាបើបាត់វត្តកុំដឹងថាសាសនាមានទីតាំងនៅណាចឹងហើយបានជាញោមញាតិនឹងត្រូវកសាងសំណង់កសាងទីកន្លែងសម្រាប់វត្តដូចជាសាលាឆាន់វត្តថ្នោតយើងនឹងកំពុងតែចាស់ទ្រុបទ្រោមក្រំគ្រាហើយយើងកំពុងតែប្រមូលបច្ច័យក្នុងការកសាងអានឹងហើយគឺជាការជួយសាសនាមួយដែរព្រោះពុទ្ធបរិស័ទយើងតាំងប្រមាណភូមិនឹងមកតែមួយកន្លែងនឹងមានវត្តតែមួយនឹងពីរបីភូមិនឹងអញ្ចឹងអង្គុយមិនអស់គ្នាផងសាលានឹងក៏វាឈឺចាស់ទ្រុបទ្រោមហើយផងដែរតាំងកត់ទាំងសាលាទាំងទីដីវត្តទាំងមូលដែលយើងរៀបចំនេះជាការជួយសាសនាមួយគឺផ្នែកមួយប្រគុណម្ចាស់ហើយពុទ្ធសាសនាឋានទី2ពុទ្ធសាសនាវត្ថុយើងមានកន្លែងមួយទៀតគឺវត្ថុជាទីតាំងសម្គាល់សាសនាដូចជាមានព្រះពុទ្ធរូបមានបត្រៃ3ដកជាដើមដែលយើងថែរក្សាទុក
ទី3ពុទ្ធសាសនាបុគ្គលឬពុទ្ធសាសនាជនយើងមានមនុស្សអ្នកកាន់បើអត់មានមនុស្សអ្នកកាន់កសាងតកុតកសាងតវត្តក៏អត់ប្រយោជន៍មនុស្សអ្នកកាន់គឺមានភិក្ខុដូចជាលោកតាចាស់ចាស់ហើយលោកខំនៅថែរក្សាបប្រតិបត្តិភិក្ខុសាមណេរហើយលោកយាយឧបាសកឧបាសិកាតាជីដូនជីនេះវត្តថ្នោតយើងតែងតែមានដូនជីនៅចាំរក្សាជារៀងរាល់ឆ្នាំអញ្ចឹងដែរហើយមានពុទ្ធបរិស័ទអ្នករក្សាសិល5ចាំសិល8អញ្ចឹងទៅនឹងហើយគឺពុទ្ធសាសនជនពុទ្ធសាសនបុគ្គលបើគ្មានញោមញាតិទាំងអស់នឹងទេក៏មិនដឹងថាសាសនារុងរឿងយ៉ាងម៉េចរួចទី4ពុទ្ធសាសនបប្រតិបត្តិមានពុទ្ធសាសនាហើយមានអ្នកប៉ັດមានមនុស្សហើយមានវត្តមានអារាមមានកពីហើយប៉ុន្តែអត់អ្នកប៉ฏิบัติសេរ៉ូអដែរអញ្ចឹងតើតអ្នកទាំងនឹងប៉ฏิบัติប៉ฏิบัติយ៉ាងណាប្រសងមានវិន័យរបស់ប្រសងប្រសក់មានវិន័យរបស់ប្រសក់រសាសិល5ចាំសិល8មិនកុហកមិនលួចមិនឆោបោកគេមិនធ្វើអំពើអាក្រក់ហើយខ្លាចអំពើបាបសពបែបយ៉ាងទាំងក្រហមទាំងប្រសងទាំងពុទ្ធបរិស័ទហើយនាំគ្នារសាសិល5ចាំសិល8មានស្លៀកពាក់ក៏តាមបែបអ្នកធម៌អ្នកអាតតើមានអញ្ចឹងបានគេសម្គាល់ថាពុទ្ធសាសនាឯទី5មានពុទ្ធសាសនាវិធីគឺមានវិធីសម្រាប់សាសនាបើគ្មានវិធីទេយើងនឹងបាត់ដែរវិធីអីខ្លះវិធីបន់ចូលឆ្នាំវិធីបន់ភ្ជុំបិណ្ឌវិធីបន់កឋិនបន់ផ្កាបណ្ដាវេដាកោជុកបុះនៀកមៀកកបោជាវិសាកបោជាដូចក្នុងទីនេះពិធីបន់ជុំបន់កាន់បន់ទោះបីពិធីទំនៀមទម្លាប់ខ្លះសំរុំក្តីមិនសំហេតុផលក្តីវាជាប់ជីវវត្តធម៌ប្របីនៃមួយឆ្នាំម្ដងហើយចេះតែគោរពចេះតែថែរក្សាពួកលបាប់នឿយហត់តោកយ៉ាងលំបាកយ៉ាងណាថែរក្សាអតសញ្ញាណជាតិរបស់យើងបាននាំគ្នាមកគោរពពិធីបន់ជុំបន់កាន់បន់អ្នកខ្លះជិះឡានជិះម៉ូតូកាត់ពួកកាត់លបាប់អ្នកខ្លះនៅដល់ប្រទេសគេជិះយន្តហោះឆ្លងទ្វីបមកទៀតគឺថែរក្សាពិធីរបស់សាសនាយើងមានបណ្ដាក់បិណ្ឌជាដើមនឹងឯងសូមជ្រាបសាធុទេកោកឡោសេអនុទេរៈជាច្បាស់ហើយនៅក្នុងការដែលក្នុងនាមជាពុទ្ធបរិស័ទត្រូវជួយសាសនានឹងឲ្យលោកថែលើកឡើងហើយដល់បរិស័ទទាំង4យ៉ាងនឹងមនុស្សគ្រូសាមគ្គីជុំជែកពុទ្ធសាសនាទេនៅសាសនានៅបណ្ដោរជាហើយក្នុងរយៈពេលនេះគឺជារដូវកាលនៃការកាន់បញ្ចុះបញ្ចុះពុទ្ធបរិស័ទបានជួយមកចូលរួមឈ្មោះថាជាអ្នកជួយសាសនាដែរអនុខែដែលជាតូនរៀនបញ្ចុះបញ្ចុះខ្ញុំក៏បានស្គាល់បន្ថែមទៀតថាបញ្ចុះបញ្ចុះនៅក្នុងប្រទេសកម្ពុជាយើងនឹងជាបញ្ចុះប្រទេសណាអនុខែសូមរកលីបកស្រាយបញ្ចុះបញ្ចុះជាបញ្ចុះប្របីនៃជាតិផងជាបនសាសនាផងសូមនិមន្តជ្រាបសាធុជាបនប្របីនៃជាតិផងជាលក្ខណៈសាសនាផងហើយចុះជាបនលក្ខណៈប្របីនៃជាតិនោះលក្ខណៈយ៉ាងម៉េចដែរលោកណែរបស់ដែរប្រទេសគេកាន់សាសនាដែរដូចជានៅប្រទេសថៃប្រទេសលាវប្រទេសចិនជប៉ុនម៉ង់ក្លាដេសឥណ្ឌាស្រីលង្កាហើយគេអត់មានពិធីបុណ្យភ្ជុំបិណ្ឌកាន់បិណ្ឌដូចយើងផងអញ្ចឹងពិធីបុណ្យភ្ជុំបិណ្ឌកាន់បិណ្ឌនេះវាមានតែខ្មែរយើងទេអញ្ចឹងវាផ្សារភ្ជាប់ជាមួយនឹងជីវភាពរស់នៅរបស់ខ្មែរតាំងពីបុរាណមកដែលខ្មែរមានជំនឿគោរពទៅលើព្រលឹងដូនតាយើងសិក្សាទៅលើប្រវត្តិសាស្ត្រផ្សេងផ្សេងអ្នកប្រាជ្ញអ្នកសិក្សាស្រាវជ្រាវថាមានបុណ្យពីរគឺបុណ្យប្របីនៃរបស់ខ្មែរនឹងផងហើយនឹងបន់សាសនាផងអញ្ចឹងដែរគឺថាលក្ខណៈមួយគឺជាលក្ខណៈជាតិលក្ខណៈមួយទៀតជាលក្ខណៈសាសនារួមទាំងពីរនេះទើបកើតទៅជាបន់ភ្ជុំបិណ្ឌកាន់បិណ្ឌលក្ខណៈជាតិត្រង់ណាមានន័យថាបើពុំតាន់មានពុទ្ធសាសនាពុំតាន់មានព្រហ្មញ្ញសាសនាក៏ខ្មែរយើងបានធ្វើពិធីផ្សេងផ្សេងដើម្បីគោរពដូនតារួចស្រេចទៅហើយប្រវត្តិសាស្ត្របានបញ្ជាក់ថាក្នុងពងសាវតាក្រុងកម្ពុជាធិបតីកើតឡើងនៅក្នុងសង្គមខ្មែរនឹងគឺមានធ្វើបុណ្យភ្ជុំបិណ្ឌកាន់បិណ្ឌសម័យព្រះអង្គឌួងឆ្នាំ1845ឯនោះប៉ុន្តែយើងសិក្សាទៅលើសិលាចារឹកតព្រំនិងសិលាចារឹកបខណ្ឌឃើញថាមានពិធីបុណ្យភ្ជុំបិណ្ឌកាន់បិណ្ឌតាំងពីសម័យអង្គរម្ល៉េះសិលាចារឹកប្រជ័យចេថាសិលាចារឹកសម័យលង្វែកដែលលោកទៅជួសជុលប្រាសាទអង្គរវត្ត
ហើយបានសរសេរចារិកទុកលើកឡើងថាប្រទេសកម្ពុជាប្រជាជាក្នុងសម័យនោះបានធ្វើពិធីយ៉ាញ់ធំធំនឹង5ក្នុងនោះគឺមានពិធីតបិណ្ឌទ្វាទេសបណ្ឌៈគឺប្រជាជាត្រង់កាន់បិណ្ឌ12ថ្ងៃដើម្បីឧទ្ទិសកុសលដល់ពួកញាតិអញ្ចឹងបន់កាន់បិណ្ឌជុំបិណ្ឌមានក្នុងសង្គមខ្មែរតាំងពីបុរាណមកម្ល៉េះក៏ប៉ុន្តែដល់យើងមានពុទ្ធសាសនាយើងច្បាច់បញ្ចូលគ្នាមកប្រគុណជាអង្គម្ចាស់សូមនិមន្តជ្រាបសាធុជ្រាបជាហើយលោកខែអញ្ចឹងលក្ខណៈប្រពៃនេះជាប្រតិបត្តិរួមយើងតាមបានហើយហើយចុះលក្ខណៈសាសនាវិញអនុខែព្រោះលក្ខណៈសាសនាយើងមានកំពី3មានកំពីព្រះវិន័យកំពីប្រសពនិងកំពីព្រះអភិធម៌បើយើងចិត្តទៅតាមកំពីទី1ទី1មាននៃយ៉ាងម៉េចចំពោះសាសនានោះអនុខែសូមអរិយបស្រាយតាមលក្ខណៈគម្ពីរវិន័យ3ដកបន់ភ្ជុំបិណ្ឌកាន់បិណ្ឌជាការបវារណាបច្ច័យ4ដល់ភិក្ខុសង្ឃពីព្រោះលោកអដូវភ្លៀងមេឃមីតូតឹមរលឹមប្រពេចប្របាច់ប្របាក់ស្វែងរកចំណីអាហារប្របាក់រកចង្ហាន់ហើយអង្គខ្លះទៅទៀតទៅនៅសੰងសលិតិនៅកទេលឡោយនេះបើដូច្នេះហើយលោកតាក៏មានវ័យចាស់ហើយភិក្ខុសាមណេរទាំងចាស់ទាំងក្មេងលោកនឹងទៅរយណាបើមេឃភ្លៀងមេឃអលឹមផងទឹកលិចពួកល្បាប់អញ្ចឹងបាននាងវិសាខានឹងបវារណាបច្ច័យ4ប្រគេនប្រសងហើយពុទ្ធបរិស័ទក៏យល់លំនាំតាមវិសាខានឹងគឺជាកម្មវិធីបវារណាបច្ច័យ4នេះពីដើមចូលវសា3ខែនឹងគេបវារណាពេញប៉ុន្តែយើងឥឡូវធ្វើបានតែកន្លះខែប៉ុណ្ណឹងបានហើយមិនបាច់ដល់3ខែទេធ្វើតែប៉ុណ្ណឹងហ្នឹងវាមានពាក្យខ្លះចេះទៀតពីចោតថាយើងយកបាយទៅចាក់ចោលកដាលវត្តយកទៅចាក់ចោលអីអើប្រពៃណីទំនៀមទម្លាប់ឲ្យបើយើងមិនធ្វើណ៎ណាគេធ្វើឲ្យប្រទេសគេជនជាតិគេក៏វាមានដែររឿងធ្វើបន់នោះញោមញាតឲ្យអ្នកខ្លះយើងមើលទំនៀមសែនតាំងពីលោកខែឡើងឲ្យលោកខែជាដុំភពហ្នឹងចេះហូបនំដែរអាហ្នឹងវាចេះតែទំនៀមទម្លាប់ប្រពៃណីរបស់គេគេសែនគេធ្វើអីអញ្ចឹងទៅណាប៉ុន្តែមានចេះអ្នកខ្លះគាត់អត់ដែលមកវត្តគាត់មកដែរមកបាន2ដងព្រោះចូលឆ្នាំគាត់មកម្ដងខ្ញុំបានគាត់មកម្ដងអាពេលគាត់មកហ្នឹងគាត់ឃើញតែប្រសងសបោមែនគាត់មកចូលឆ្នាំឃើញសបោពូពៀគាត់ថតទុកដល់ឡាខ្ញុំបានគាត់មកម្ដងទៀតសបោពូពៀគាត់ថតទុកអញ្ចឹងគាត់ប្រកាន់ពាក្យមួយឲ្យទៅទៅវត្តគាត់ឃើញតែរឿងសបោបែបទាំងអស់មិនខ្វះនៅវត្តប៉ុន្តែគាត់មកចំអាពេលគឺមានហ្នឹងហើយដល់ឡាឲ្យពីខ្ញុំបានឲ្យគេចូលឆ្នាំប្រសងទៅទេហ្នឹងថ្ងៃខ្លះរត់ទៅទឹកត្រីឆាន់បានផងអញ្ចឹងហើយយោមញាតពុទ្ធបរិស័ទបានជាគេនឹងទំនុកបំរុងប្រសងក្នុងពេលចាំប្រសា3ខែនឹងប្របាក់ស្វះស្វែងរកចង្ហាន់បិណ្ឌបាតមានការបវារណាបច្ច័យ4នេះតាមលក្ខណៈវិន័យហើយចុះតាមលក្ខណៈគម្ពីរប្រសូតវិញតាមគម្ពីរប្រសូតគឺយើងនឹកដល់មាតាបិតារបស់យើងបើគាត់នៅរស់រានមានជីវិតទៅយើងចាំទំនុកបំរុងគាត់ហើយចាំបើគាត់ស្លាប់បាត់បង់ជីវិតហើយដើម្បីបង្ហាញតែខ្លួនយើងនឹកអាលឹកដល់មាតាបិតាជាកូនកតញ្ញូត្រូវធ្វើម៉េចប្រពន្ធទ្រង់សម្ដែងក្នុងប្រសូតថាតេកណងអនុបតិសតិតេកណងអនុបតិសាមិឲ្យយើងជាកូនចៅរស់រៀនមានជីវិតនៅធ្វើបុណ្យតេកណានុបតិនឧទ្ទិសឲ្យបានជាយើងមកធ្វើបុណ្យនឹងឧទ្ទិសដល់មាតាបិតាតាមលក្ខណៈប្រសូតអនុគ្រោះដល់ញាតិសន្តានក្នុងសង្សារវដ្តដែលគ្នាមានបាបកម្មមិនទាន់បានចំណីអាហារបរិភោគឬក៏មិនទាន់បានមកកើតជាមនុស្សតាមគម្ពីរព្រះអភិធម្មគឺយើងជំរះនៅចិត្តរបស់យើងឲ្យស្អាតក្នុងរយៈពេលបុណ្យនឹងបានស្ដាប់បរាភវៈសូត្រជាប្រសូតមួយវែងដែលប្រសូតលើកឡើងពីសេចក្តីវិនិច្ឆ័យក្នុងសង្គមបច្ចុប្បន្ននឹងយើងមិនដឹងយើងដើរជន់ដើរប៉ះពៀទៅលើហេតុវិនិច្ឆ័យយើងនឹងជួបហេតុវិនិច្ឆ័យណាញោមអាត្មាមានលើពាក្យគេថាអច្ឆមន្តវិនិច្ឆ័យនឹងវិនិច្ឆ័យសម័យព្រះឬក៏វិនិច្ឆ័យនៅក្នុងសម័យណាមិនដឹងថាវិនិច្ឆ័យក្នុងបច្ចុប្បន្នឬទៅលោកសោតស្មាននៅវិនិច្ឆ័យតែក្នុងធម៌តាមពិតលោកសោតបរានឹងមិនមែនវិនិច្ឆ័យក្នុងធម៌ទេគឺវិនិច្ឆ័យក្នុងសង្គមបច្ចុប្បន្នវិនិច្ឆ័យទី1យើងនឹងឯងទ្រុសធម៌ប្រឆាំងធម៌មិនព្រមស្ដាប់ធម៌អាអានឹងអត់មានមធ្យោបាយអប់រំខ្លួនឲ្យល្អជាហេតុវិនិច្ឆ័យវិនិច្ឆ័យទី2ទៅសែកគប់មិត្តអាក្រក់បាបប្រមិត្តដឹកនាំយើងដើរលេងលបែងស្រីស្រាពីលាមិនបានធ្វើអំពើល្អសម្រាប់សង្គមជាតិទេជាហេតុនាំឲ្យវិនិច្ឆ័យខ្លួនមួយដែរវិនិច្ឆ័យទី3ដេកច្រើនពេកនិយាយច្រើនពេកខឹងតិចតួចសម្ដែងអាការៈឲ្យគេឃើញថាខ្លួនឯងអ្នកមានកំហឹងអានឹងវិនិច្ឆ័យមួយទៀតវ
វិនិច្ឆ័យទី4ម៉ែឪចាស់ទុំឲ្យមិនចាំម៉ែមិនចាំឪវិនិច្ឆ័យខ្លួនឯងទៀតវិនិច្ឆ័យទ្រពវិនិច្ឆ័យញាតិវិនិច្ឆ័យយសស័កធ្លាក់កិត្តិយសគេស្អប់ពេញភូមិកូនចៅក៏មិនបានចាំណាវិនិច្ឆ័យវិនិច្ឆ័យទី5បោកកុហកអ្នកមានសិលសាមណៈព្រាមភិក្ខុសង្ឃជាដើមយើងភូតយើងកុហកគេឲ្យបោកប្រាស់អានឹងនាំហេតុវិនិច្ឆ័យដល់ខ្លួនគេថាភូតច្រើនចាញ់អាត្មាវិនិច្ឆ័យទី6មានអីឆ្ងាញ់លាក់លៀមហូបតែឯងពេលមានភ័យអសន្នហើយគេជួយពេលមានអីឆ្ងាញ់វិចខ្ចប់វិចខ្ចប់ហូបតែម្នាក់ឯងអានឹងជាហេតុនាំឲ្យវិនិច្ឆ័យថ្ងៃក្រោយគេដឹងកំណត់យើងមិនចេះស្មោះត្រង់គេលែងជួយយើងយើងនឹងជួបវិនិច្ឆ័យហើយវិនិច្ឆ័យទី7គេហៅថាវៃរឹកអាងមានទ្រពមានយោស័កបន្តិចបន្តួចធ្វើរឹកធ្វើពៀលែងស្គាល់ញាតិមិត្តភ័ក្រធ្លាប់កំរកំសត់ជាមួយគ្នាទីបំផុតនឹងវិនិច្ឆ័យអញ្ចឹងឯងវិនិច្ឆ័យទី8គឺថាប្រព្រឹត្តនៅលបែង3ប្រព្រឹត្តលបែង3ប្រការលបែងស្រីលបែងស្រាលបែងពាលាលបែងភ្នាល់គ្នានឹងនាំហេតុវិនិច្ឆ័យដែរហើយវិនិច្ឆ័យក្នុងតបច្ចុប្បន្ននឹងវិនិច្ឆ័យទី9មានប្រពន្ធខ្លួនឯងហើយចេះតែទៅរយឯណេះឯណោះកលៀតកលោះឯណេះឯណោះទៀតវិនិច្ឆ័យទាស់តែងខ្វែងគំនិតបែកបាក់ចែកគេចែកទ្រព្យផ្ដឹងផ្ដល់កូនកព្រីកព្រារហូតដល់សង្គ្រាមបាញ់គ្នាកាប់គ្នាជះអីធ្វើបាបគ្នាសពបែបយ៉ាងចាស់ជ្រុលពេកទៅយកស្រីក្មេងមកធ្វើភរិយាដោយតាជូជូអីចឹងមួយថ្ងៃមួយថ្ងៃដេកតែភ័យខ្លាចគេក្បត់អញដេកតែភ័យខ្លាចអញពង្រើគេមិនគ្រប់មិនក្រន់ដេកតែភ័យខ្លាចគេទលែងអញយកអ្នកថ្មីទៀតម្ល៉េះហើយគ្មានបានគោរពបតិបត្តិខ្លួនឯងដេកភ័យខ្លាចតែប្រពន្ធក្បត់ហើយចេះតែពីផ្គប់ចិត្តប្រពន្ធតាជូជូរហូតដល់វិនិច្ឆ័យបែកពោះផោកឲ្យខ្ញុំមើលកណ្ដេះហ្នឹងណាគេហៅថាមានទ្រព្យសម្បត្តិមានអីហើយប៉ុន្តែទៅតាំងមនុស្សខុសបបរោះតាំងស្រីស្រីតាំងបរោះឲ្យធ្វើជាអ្នកគ្រប់គ្រងយកមនុស្សដែលមិនមានសមត្ថភាពគ្រប់គ្រាន់មកកាន់ការសំបីប្រទេសជាតិក៏ដោយសំបីវត្តអារាមដោយក្រុមសហគមន៍ក៏ដោយតែយកមនុស្សដែលមិនមានសមត្ថភាពគ្រប់គ្រងមកដឹកនាំអានឹងឲ្យហិនហោចអស់ទ្រព្យសម្បត្តិដូចនាងកញ្ជើធ្លុះហើយនឹងមាយើងជាប់ត្រីណានឹងទេដែរហើយចឹងទៅអង្កាលពីប្តីជាប់បានដាក់ទៅចេះទៅពីរបូតរហូតរបូតរហូតទ្រព្យសម្បត្តិប្រមាណក៏វាអត់នៅដែរហើយដល់ឡដោប្រពន្ធគ្នាទៅមាយើងនឹងបានប្រពន្ធមកក្រោយគេមានចិត្តល្អគេថែអាសាទ្រព្យសម្បត្តិគេខ្លាចជាអ្នកមានឯនាងនេះគេលើកតម្កើងធំជាលោកស្រីនៅក្នុងសំពៅទីបំផុតទ្រព្យសម្បត្តិមកសំពៅអលីខ្លាចជាអ្នកដើរសុំទានគេណាអានឹងគេថាបរោះតាំងស្រីស្រីតាំងបរោះឲ្យគ្រប់គ្រងធំទៅក៏នាំឲ្យវិនិច្ឆ័យដែរឯវិនិច្ឆ័យចុងក្រោយគឺកើតក្នុងរាជវង្សានុវង្សហើយតដើមចុងធ្វើស្ដេចឲ្យតែមានតដើមចុងធ្វើស្ដេចអញ្ចឹងចប់ហើយប្រទេសជាតិដឹងតែវាមានរឿងវាយគ្នាបហាគ្នាដើម្បីតដើមធ្វើស្ដេចជាហេតុនាំដឹកនាំឲ្យវិនិច្ឆ័យទាំងខ្លួនដឹកនាំឲ្យវិនិច្ឆ័យទាំងប្រទេសជាតិក្នុងរយៈពេល15ថ្ងៃនេះយើងបានស្ដាប់បារាដើម្បីកុំឲ្យឈានជើងទៅវិនិច្ឆ័យយើងបានសមាទានសាលបំពេញបុណ្យរាល់ថ្ងៃជំរះចិត្តយើងឲ្យស្អាតនិងតាមគម្ពីរព្រះអភិធម្មគឺលះបង់លោភៈទោសៈមោហៈជំរះផ្លូវចិត្តណាអង្គម្ចាស់សូមជ្រាបសាធុជ្រាបហើយលោកថែមិនដែលយកយើងស្ដាប់ទៅណាយល់ហើយឲ្យតែមានគំនិតអាត្មានិយមមានរបស់របរនោះយកទៅតើអ្នកឯងយកស្ដាប់ទៅយើងទៅអស់ក៏និយាយមានច្រើនលោកថែបានលើកឡើងមិនដូចជាព្រឹកមិញនេះដល់ទីម៉ោង3នោះលោកតាវត្តឡៅនៅគណៈកម្មការជាក់ជាក់នោះក្រោយសូត្រសារាបាយគុណព្រះដល់ទីម៉ោង3ក៏មកនៅខាងនោះទៀតស្ដាប់គេដែរទៅក៏ស្ដាប់លោកប្រធានយកទៅបាទតែតែយើងបែរមានសង្ខារឬប្រតែទៅទៅមកតែយើងបែរចំតែនឹងចូលមកឡាយថោនិយាយបាទនៅឥឡូវជាបែរលោកថែសេចក្ដីនិយាយអញ្ចឹងយើងជាពុទ្ធបរិស័ទត្រូវតែប្រយ័ត្នរៀនស្មារតីនឹងសង្ខារឬចិត្តនៅតែបន្តពីព្រោះចិត្តព្រះអង្គទ្រង់សម្ដែងអតិមាថែរសាដូចជាសាស្ត្រាអញ្ចឹងយើងត្រូវចេះថែរសាចិត្តឲ្យបានល្អអរុខែនៅក្នុងគម្ពីរទី3នេះខ្ញុំកណាជ្រាបហើយក៏ប៉ុន្តែនៅឆ្លងប្រែទៀតក្នុងកម្មវិធីការបន្តជុំប៉ុណ្ណាលក្ខណៈតាមពុទ្ធសាសនានឹងវាមានប្រពុតយ៉ាងណាដែរអរុខែបានកម្មបន្តជុំប៉ុណ្ណាសូមអរគុណមានប្រភពគម្ពីរ4ទៀតសូមជ្រាប
ចាំទូតជំនុំអីខ្លះដែរទៅសរនិមន្តប្រាគពីធម្មបត1គពីបេតវត្ថុ1គពីសត្រាវិជ្ជធម1គពីសត្រាអានិសង្សបិណ្ឌ1សូមជ្រាបសាធុអព្ភានជាទេអនុថែដឹងតែគម្ពីរប៉ុន្តែមិនដឹងថាមានន័យនៃក្តីយ៉ាងណាចឹងហើយអនុថែបោះស្រាយគម្ពីរទី1គឺគម្ពីរធម្មបទ1យ៉ាងម៉េចដែរគម្ពីរនៅទីនិយាយយ៉ាងណាសូមឲ្យគ្នាបោះស្រាយគម្ពីរធម្មបទនិយាយពីប្រែកជាញាតិរបស់ព្រះបាទពំវិសាដែលជាជាតិមុននឹងជាអ្នកចាត់ចែងបុណ្យឲ្យគេជាមួយគេអញ្ចឹងណាបណ្ណធម្មតាយកកូនតូចតូចមកជាមួយហើយកូនតូចតូចខ្លះក៏សំណប់ខ្លះក៏ពិបាកខ្លះស្រែកយំងាយកដាលទេសនានឹងក៏មានហើយខ្លះបន្លែងគ្នាជុំវិញនឹងស្រែកជជែកជជាតនិយាយតាពិបាកស្ដាប់ធោះកើតរឿងធុញក៏មានប៉ុន្តែគេស្រឡាញ់កូនគេមិនហ៊ានថាអីទេឲ្យកូនគេស្រែកមកសេរីហើយដល់ទៅពេលញាតិពំវិសាកូនក៏ឃើញគេរៀបបង្អែមនំនៃជែកអំពៅត្រាវទំលងនឹងវាឃ្លានវាយំទាហើយម៉ែណាលួងកូនស្ងៀមមានតែយកឲ្យទៅបើយំទាដែរដល់តែយកឲ្យទៅកូនហូបទៅឆ្ងាញ់ខ្លួនឯងក៏សង្ឃឹមថាអានឹងវាឆ្ងាញ់ដែរជិះជ្រុលយកដែរដាក់បដោយទៅយកមកចាននឹងហូបមួយថ្ងៃជាមួយថ្ងៃមួយថ្ងៃជាមួយថ្ងៃយូរយូរវាប្រហែលរៀបដាក់ចង្ហាន់លោកផងកែងហូបខ្លួនឯងផងអីអញ្ចឹងទៅណាទៅវាច្បោកច្បល់ធរវាកើតទៅជាប្រែតអត់ចំណីអាហារប្រមាណជំនាន់ប្រពុតណោះតាំងពីកកសន្ធៈកោនាគៈមនៈកសបៈត្រាស់ដឹងឡើងជាតែមសួរចំណីអាហារថាពួកខ្ញុំព្រះអង្គបានចំណីអាហារបរិភោគអង្កោថាអត់ទាន់បានទេចាំសមណៈគោដំត្រាស់ដឹងឡើងបានដល់ទៅសមណៈគោដំត្រាស់ឡើងមកសុំចំណីអាហារទៀតដឹងថាបានហើយតលតែញាតនឹងអ្នកធ្វើឲ្យចុះញាតនៅឯណាគឺពំវិសាពំវិសានៅឯណានៅនគររាជគ្រឹះដែនមគធៈញោមញាតទៅឃើញស្រាប់ហើយនគរនឹងមានភ្នំព័ទ្ធជុំវិញចិត្តមានភ្នំវិបលភ្នំអិសីកលិអេជាដើមមានច្រកពីរចាញ់ចូលនៅសត្វតប្រៃនោះទៅស្រែកយំជុំវិញវាំងពំវិសាប្របាទពំវិសាឮសំឡេងចម្លែកបលឹមឡើងក៏យករឿងទទូលប្រពុតព្រះអង្គឲ្យសំឡេងអីគេមកស្រែកជុំវិញវាំងហ្នឹងបានប្រពុតថាជាញាតិរបស់ព្រះអង្គគ្នាកើតក្នុងកំណើតប្រែតអត់ចំណីអាហារយូរហើយអត់ចំណីអាហារឲ្យព្រះអង្គជួយផងពំពិសាឮអញ្ចឹងអាណិតញាតិធ្វើប៉ុនយូធ្វើប៉ុនអញ្ចឹងទៅប៉ុណ្ណាឯងធំមិនបាច់ចូលប្រគេនមិនបាច់ឧទ្ទិសអីមិនបានទៅចូលមកប្រគេនតរដៃអីចេះតែប្រើគេទៅអាងធំហើយយើងរាល់ថ្ងៃក៏មានដែរអ្នកខ្លះទៅបានការងារខ្ពង់ខ្ពស់រវល់ការច្រើនផងយោស័កតំណែងធំជាងការមិនទៅជាគ្រប់ទៀនប្រមាណណាអ្នកខ្លះហើយគេថាអត់ចូលប្រគេនចេះតែប្រគេនតាមគេទៅធ្វើបុណ្យណាសាដកលោកស្រីប្រគេនលោកប្រុសប្រគេនចេះតែប្រគេនប៉ុន្តែមិនដឹងថាក្នុងសាដកនឹងមានអីផងហើយដល់ទៅលោកយកមកឆែកមើលអាសពុតនូត1500លើកឡើងស្លៀកបើថាថ្ងៃក្តៅភ្លឺដាលទៅឃើញជើង2ជើង3ឥឡូវហើយអញ្ចឹងលោកអត់ស្លៀកទេហើយទឹកដោះគោមកកំប៉ុងមើលដលែតាំងពី2014ហើយជើងកាលទឹកក្រូចមកកំប៉ុង2014ដែរទឹកសុតម្ដងធូបម្ដងទៀនមួយតែមកកញ្ចក់ស្ទាបមើលទៅដូចតែដាក់ខ្មោចហើយស្ករសអាមថង700សភៅមួយបិចមួយអានឹងថ្លៃប្រមាណកញ្ចក់ចិត្តហ្នឹង100,000ឬក៏ថា20រៀលហើយយើងអត់បានស្រាវទេគេឃ្លុំចិត្តហើយយើងអត់ស្រាវមើលទេអា20រៀលចេះតែតែញយមកប្រគេនហ្នឹងប៉ុន្តែមិនដឹងថាក្នុងនឹងមានស្អីផងរបស់ពោះដេឡេក៏មានរបស់ខូចគុណភាពក៏មានអារបស់ស្លៀកមិនកើតក៏មានអញ្ចឹងជួនកាលយើងអត់បានចាប់អារម្មណ៍ចំណាយទៅចាញ់គេត្រង់ណាត្រង់ថាអ្នកសេរបាយការគេដាក់ថាប្រមាណប៉ុណ្ណឹងយើងចាំទៅប្រគេនឲ្យទៅលុយគេទៅមិនដឹងគេធ្វើចាត់ចែងទៀតរបៀបម៉េចហើយពំពិសាអញ្ចឹងដែរចេះតែចាត់ចែងឲ្យគេធ្វើទៅស្រាប់តែយប់ឡើងប្រែតមកយំទៅហឹងតដាលទៀតក៏សួរថាហើយព្រះអង្គធ្វើបុណ្យរួចហើយអស់លុយមកកណ្ដោះហើយមិនក៏ប្រែតនៅតែយំទៀតបានប្រពន្ធថាមហារាជធ្វើមែនប៉ុន្តែមហារាជមិនបានចូលឧទ្ទិសចូលប្រគេនផ្ទាល់អាស្រ័យហេតុនឹងហើយញាតិរបស់ព្រះអង្គដែលកើតជាប្រាក់តតោបជីវីនឹងមិនអាចទទួលយកបានទេតលយើងចូលឧទ្ទិសចូលប្រគេនណោះយល់មើលឃើញដែរអញ្ចឹងបានលោកអាចារ្យណាឲ្យតែដាក់បិណ្ឌហ្នឹងគាត់ហៅម្ចាស់បិណ្ឌយាយតាហ្នឹងចូលប្រគេនឯផ្ទាល់ដៃយកមកដាក់ចោលហើយទៅវិញយកមកដាក់ចោលហើយទៅវិញមិនបានប្រគេនផ្ទាល់ដៃនឹងយ៉ាងម៉េចអាហ្នឹងទី1យើងចូលប្រគេនផ្ទាល់ដៃទី2យើងឧទ្ទិសខ្លួនយើងសឹកសៀវទី3បានប្រែតនឹងទទួលឬក៏ញាតយើងទទួលហើយបើញាតយើងមិនដឹងបានអាចារ្យនាំគ្នាសូត្រយ៉ាងកញ្ញិមនីយាទេវតាហៅទេវតាអាស្រ័យហេតុហ្នឹងហើយបានជាលោកតាលោកយាយចាស់ចាស់ខ្លះសុខចិត្តឲ្យគេគ្រាដើម្បីបានចូលប្រគេនផ្ទាល់ដៃហ្នឹងរឿងញាតរបស់ពំពិសាហ្នឹងបាន
ពំពិសាធ្វើម្ដងទៀតទៅចូលប្រគេនផ្ទាល់ដៃទៅឧទ្ទិសផ្ទាល់បានប្រែតនឹងទទួលបានព្រះអង្គក៏អនុមោទនាធម៌តិរោកុតសោតដែលប្រសងតែយមសោតក្នុងបុណ្យខ្ញុំបណ្ណនឹងឯងនេះធម្មបតសុំជ្រាបសាធុជ្រាបហើយលោកឯងទៅពីផងរបស់និយាយអំពីយេរបស់ព្រះបាទសុំទីតាំងដែលស្លាប់ទៅអស់កាយទៅទីកាប់និយាយរឿងសាធុយើងខ្ញុំកាលានេះចេះថាវាអស់កន្លងដែរលោកឯងបានលើកឡើងត្រូវនោះអ្នកខ្លះវាថាជួយមិនបានទៅលើតែរឿងកញ្ចក់សាធុនោះឲ្យគេចោះឲ្យលេខតែស្រុក3តលើក្នុងថ្ងៃរបស់មកលាទៅអស់គូតយោយោលោកអីសាធុជួយលេខព្រមណាដល់ដល់ប្រកាយមួយដល់ប្រកាសសុំ3តអត់មានទៅអស់គូលីហើយហើយអាណាមកនៃមានសម្បងអត់មានសាខាខ្លោទៀតហើយបិញអត់មានអាបដោមានអាសម្បងក្រៅទៅហើយចុះទៅព្រមម្ដងមានអ្នកទៅតាអ្នកធំនេះគេតាក់ដល់សម្បងគេលោកតាក់ដល់ទៅ3តរបស់គេមកបានតែអស់បាទតែយ៉ាងណាដែរនោះឲ្យទៅចោះសាអស់រួមជាមួយគ្រូហ្នឹងក៏ហើយជ្រាបអនុផែ7ផងបាទចុះបើតាម7បេតវត្ថុវិញយ៉ាងម៉េចដែរលោកផែទៅរដ្ឋាភិបាលឆ្លើយបេតវត្ថុនិយាយពីរឿងប្រែកដែលមកសួររកផ្ទះសំបែងសួររកបងប្អូនដើររញៀតក្នុងរឿងសត្រានឹងបានអធិកថាទេសនាដៃរបស់ធម្មបាលហើយធម្មបតមិញទេសនាដៃរបស់ពុទ្ធឃោសាចារ្យលោកថាមានប្រែតម្នាក់កាលពីនៅរស់នឹងគាត់បាញ់សត្វមួយជីវិតថ្ងៃមួយនឹងគាត់បានកាច់ផ្កាតបែកព្រៃមួយថ្មែងពីស្មែងយកមកជូនដល់ក្មេងៗអត់បានសត្វហើយមកជាតិគាត់បាញ់តែសត្វគ្មានធ្វើបន់ធ្វើសល់ស្រាប់តែគាត់កើតទៅជាប្រែតស្លាប់ទៅទៅនៅដើរទៅលើទឹករកចំណីអាហារថ្ងៃមួយជួបអាមាតកោលយអាមាតមកពីច្បាំងទៅដើរបង្ហាញខ្លួនឲ្យគេឃើញគេឆ្ងល់ថាហាឲ្យចុះសັບស្អីក៏ចម្លែកងើបចេញពីទឹកមកបានប្រែតនឹងថាខ្ញុំនឹងសុំចំណីអាហារបរិភោគផងខ្ញុំឃ្លានណាស់ហុចបាយឲ្យទៅយកមិនបានហុចសដូវឲ្យទៅយកមិនបានហុចសម្លៀកបំពាក់ឲ្យទៅយកមិនបានហុចធ្វើម៉េចប្រែតនឹងថាកំណើតរបស់ខ្ញុំមិនអាចទទួលផ្ទាល់ដៃទេបើលោកអណិតខ្ញុំរមើលអ្នកណាមានសិលជូនទៅអ្នកមានសិលឬក៏ប្រគេនប្រសងឲ្យទឹះមកឲ្យខ្ញុំទៅបានបានហុចទៅរត់លោកឯណាក៏ដាល់សមុទ្រនឹងនោះអញ្ចឹងរកចុះរកឡើងមានតាម្នាក់កាន់សិលនៅក្នុងទូកនឹងកាន់សិល5មានសរណៈគុំគេក៏យកចង្ហាន់គេយកសដូវយកសម្លៀកបំពាក់មកជូនតានឹងឲ្យទឹះទៅដល់ប្រែតនឹងទៅក៏បានទទួលផលនឹងសោយសម្បត្តិទឹកជាទេវតាធ្លៀមអាស្រ័យហេតុនឹងហើយបានម្ចាស់វិញទាំងអស់នឹងមិនមែនធ្វើតែជាមួយប្រសងទេគាត់ដាំស្លោទាំងផ្ទះទាំងផ្ទះហ្នឹងគាត់ជូនអ្នកមានសិលជូនយាយជូនតាជូនអាចារ្យហ្នឹងក៏រួមចំណែកឧទ្ទិសទៅឲ្យមាតាបិតានឹងបានដែរយើងដឹងស្រាប់នៅក្នុងបត្រៃ3ដកបេតវត្ថុភាគ56ដូចជាចូលលសិទ្ធិមួយដែលស្លាប់ចោលទ្រព្យសម្បត្តិទៅកើតជាប្រែតហើយមករកកូនណាដើររកកូនដែលគាត់នឹកឃ្លានណាគាត់ថាអត់ចំណីអាហារបរិភោគទ្រព្យសម្បត្តិប្រមាណនៅលើដៃកូនទាំងអស់ទៅស្លាប់មកអត់បានយកមកជាមួយទេដល់តែដើរមករកកូនយកមកស្រាប់តែកូននឹងវាលែងនៅស្រុកនឹងបាត់ទៅហើយគេដូរផ្ទះសំបែងបាត់អានឹងដូចស្រុកខ្មែរយើងថាដីវាត្រូវប៉ាន់គេលក់បង្ហោយទៅនៅបរិយថ្មីឯនោះបាត់អញ្ចឹងខ្មោចឪពុកមករកកន្លែងដីចាស់ដល់តែរកនឹងមិនបានចេះតែពិឆ្លេឆ្លាឆ្លេឆ្លាណែអាទំនៀមនឹងបានជាយើងចេះតែមកស្រុកកំណើតនឹងណាអ្នកខ្លះនៅឯណានៅភ្នំពេញប៉ោយប៉ែតអីក៏ឆ្លៀតមួយថ្ងៃមកធ្វើបន់នៅស្រុកកំណើតខ្លាចក្រែងលោដូនតាមករកកន្លែងចាស់ហ្នឹងដល់តរមិនឃើញរត់ទៅទៅដល់ក្រុងរាជជាគ្រឹះទៅបង្ហាញខ្លួនឲ្យអាចារ្យសត្រូវជាបុតពំពិសានឹងឃើញអាចារ្យសត្រូវនោះក៏ភ្ញាក់កញ្ញាសួរថាណែលោកអ្នកបួសលោកទៅណាប្រែតនោះថាខ្ញុំមិនមែនអ្នកបួសទេព្រោះនៅប្រទេសឥណ្ឌាវាសម្បូរអ្នកបួសនោះនោះអញ្ចឹងគេឃើញចម្លែកគេថាអ្នកបួសគេថាខ្ញុំមិនមែនអ្នកបួសទេខ្ញុំជាប្រែតហើយប្រែតតែមិនយំដែលឃើញគេថាប្រែតនឹងខ្ញុំពីមុនក៏មនុស្សដែរប៉ុន្តែខ្ញុំមិនជឿសិលមិនជឿទៀនមិនបានធ្វើបុណ្យទើបខ្ញុំស្លាប់មកកើតជាប្រែតរងទុក្ខចឹងហើយខ្ញុំឃ្លានណាស់ចំណីអាហាររបស់ខ្ញុំគឺលិតខ្ទុះឈាមគម្រងសាកសពកំហាក់ទឹកមាត់ទឹកស្លេះទឹកសបោទេខ្ញុំរត់នេះរកកូនខ្ញុំព្រោះទ្រពខ្ញុំប្រមាណមាសពេជ្រខ្ញុំប្រមាណនៅនឹងកូនទាំងអស់ហាហើយចុះកូនហ្នឹងនៅឯណាថាកូនហ្នឹងគេដូរផ្ទះហើយឮតំណឹងថាគេលែងនៅហ្នឹងឯងគេទៅនៅស្រុកអន្តកវិន្ទនគរហើយចុះលោកគិតយ៉ាងម៉េចទៀតខ្ញុំគិតទៅតាមរកកូនដល់ហ្នឹងទៀតណាបំពិសាក៏ផ្ដាំថាឥឡូវអ្នកទៅរកកូនក៏ទៅចុះប៉ុន្តែរកឃើញក៏ដល់មិនឃើញក៏ដល់ត្រូវត្រឡប់មកវិញប្រាប់ដល់ខ្ញុំព្រោះខ្ញុំចង់ឃើញខ្ញុំចង់សួរបន្តទៀតខ្ញុំមានសំណួរច្រើន
ខ្ញុំដើរស្គាល់ប្រែតដល់តែឃើញចេះចង់សួរប្រែតហ្នឹងក៏បាត់រូបមើលឡើងឃើញទៅដើរលិចព្រៃចូលវាលិចវាលចូលព្រៃឃើញគេធ្វើបន់ជុំជុំតណារត់ទៅតណងឃើញលោកឆាន់ជុំជុំតណារត់ទៅតណងកែងលោកកូនអញធ្វើបន់ឲ្យទៅឯណេះអត់ទៅឯនោះអត់ចេះតែពីរត់គេថាបើតដើមលោកឆាន់បានលោកកំពូលមហាឆាន់លឿនឆាន់ច្រើនប្រហែលប្រគ្រូកងរៃដីកំពង់ឆ្នាំងឆាន់មិនតាន់ប្រែតនឹងផងវាឃ្លៀនណាស់ប៉ុន្តែលោកយកវាអត់បានម្ល៉ោះហើយរត់រត់ទៅស្រាប់តែចៃដនយោមកទៅរកផ្ទះកូនឃើញឃើញអាផ្ទះថ្មីរួចអស់ចាទៀតចំថ្ងៃកូនកំពុងតែធ្វើបន់ទៀតកក្រឹកកក្រែងណាស់ប៉ុន្តែប្រែតអង្គុយយំហូតទឹកភ្នែកអដែលព្រោះអីកូនគេដូរសាសនាបាត់ហើយគេជឿសាសនាផ្សេងហើយគេចូលសាសនាផ្សេងហើយម្ល៉ោះហើយគេមិនបានធ្វើបន់អង្គ3ដូចយើងតែកណានុពទានអីគេគិតតែសបាយតែគ្នាគេជប់លៀងហ៊ូហាហឹកភ័ក្រឯងគិតតែជប់លៀងសបាយឆ្អែតតែមាត់គ្នាគេសបាយតែគ្នាគេខ្មោចឪពុកអង្គុយយំអត់អើទៅញោមញោមឃើញដែរហើយស្រុកយើងប្រយ័ត្នដើរទៀនលើផ្លូវហ្នឹងធ្វើបន់ទៅជូនមេត្តាបៃតាមិនមែនធ្វើបន់ដើម្បីជប់លៀងសបាយតែគ្នាយើងទេថ្ងៃធ្វើបន់គឺថ្ងៃឲ្យកូនចៅទាំងអស់មកសមាទានសាល5ថ្ងៃណាកាន់មិនបានគឺកាន់មួយថ្ងៃហ្នឹងថ្ងៃធ្វើបន់ហ្នឹងគេកាន់តែមួយថ្ងៃហ្នឹងកាន់សិល5ឯងមកផ្ដាច់សិល5មួយថ្ងៃធ្វើបន់ហ្នឹងហ្មងដាក់រាប់កេះមកយកមកផ្ដាច់សិល5ថ្ងៃហ្នឹងអូអាហ្នឹងវោហើយបើអញ្ចឹងដូចរឿងហ្នឹងអញ្ចឹងកូនគេអត់បានគិតគូម៉ែអីគេគិតគូទៅពីរឿងគ្នាគេម្ល៉េះហើយគេអត់បានចូលប្រគេនគេអត់បានចូលទៅអីហើយគេកាន់សាសនាផ្សេងនោះគេធ្វើតាមសាសនាផ្សេងខ្មោចអាពុកអង្គុយទៅយំយំយំហោតាក់ណេកនឹកថាលោកខាងនេះក៏មិនបានលោកខាងនោះក៏មិនបានទ្របអញនៅលើដៃវាទាំងអស់មិនដឹងវាធ្វើម៉េចបានអញយំបានយំត្រឡប់ទៅវិញទៅមកតូនត្អែអញខំរកទ្របសម្បត្តិតាំងពីសក់ខ្មៅរហូតសក់សស្លាប់មកគ្មានបានយកមកកាក់ម៉ាស៊ីនទុបឲ្យវាឥឡូវមករកវាតែមួយម៉ាត់វាមិនឲ្យអញផងណែទៅបង្ហាញខ្លួនដល់អាជីវត្រូវម្ដងទៀតបានអាជីវត្រូវដឹងរឿងទៅក៏ធ្វើបន់ទៅឲ្យបានរួចចាក់ទុកអង្គឯងឯងដោយសារអ្នកដតីធ្វើឲ្យសោះអញ្ចឹងចឹងបាននេះក៏ពីពេទ្យវត្ថុយើងអញ្ចឹងដែរណាញោមអ្នកខ្លះគ្នាស្លាប់ដាច់ពូជតាំងពីជំនាន់ទាហានជំនាន់សង្គ្រាមអីស្លាប់ដាច់ពូជកើតទៅជាប្រែតកើតទៅជាអីអត់មានកូនចៅណាធ្វើឲ្យអញ្ចឹងយើងធ្វើឲ្យគ្នាផងអត់ទិសឲ្យញាតផងអត់ទិសឲ្យអតីតប្រជាអធិការវត្តអាចារ្យគណៈកម្មការវត្តយើងផងក៏លោកតាលោកតាអង្គខ្លះលោកបួសមួយជីវិតដោយប្រគូខាត់សុគឿនអញ្ចឹងអត់មានកូនចៅធ្វើឲ្យទេហើយលោកសុគត់ទៅលោកដាច់ពូជបាត់អញ្ចឹងតើយើងនឹងជួយអត់ទិសឲ្យផងដែរនេះក៏ពីពេទ្យវត្ថុសូមនិមន្តជ្រាបសាធុជាបាចោក្រោយច្បាស់ជាងគេអរណែនាំដល់យើងស្វាគមន៍ហើយមកដល់រដូវដល់ពេលវេលាធ្វើបុណ្យរកទិសឲ្យដល់ប្រសពទៅតាមវត្តឯងមកកុំនិយាយដល់ហើយអនុខែលើកឡើងប្រែកនោះគ្លៀងកំពូលឆានដូចរឿងអាត្មាអាត្មាកំពូលឆានប្រែកប្រែកប្រែកខ្លាំងប្រែកគឺព្រឹកមិនលេងអនុមកកោឆ្នោតឯងរបស់ពីមើលទៅវាឆ្ងាញ់ដែរណាជាយូរយូរបាក់មករកនៅពេលនោះទៅបានអាកោស្នោបោះខ្មែរយកតាមបានមកដល់វត្តស្នោបាក់អាកោស្នោដាក់ទៅក្រៅអត់ពីផងផងអនុថៃគឺដល់ហានម៉ៃប្រៃមកហើយជាបានអនុថៃក៏ពីពេទ្យអវត្តោហើយចុះក៏ពីវិជាធម៌វិញអនុថៃនិយាយអំពីអ្វីដែរសូមរកគ្នានិយាយពីអ្នកដែលចេះវិជាមានរឹកដូចជាមើលកលៀនដូចជាអุปគុណថែលោកចេះជ្រែកទឹកជ្រែកដីចេះមានភ្នែកទឹកជាទឹកឃើញពួកអមនុស្សអุปគុណលោកជួបញោមជួបពួកអមនុស្សដែលត្រូវជាអតីតដូនតាជាមនុស្សយើងនឹងដែលកើតទៅក្នុងកំណើតប្រែតកំណើតអមនុស្សនឹងអត់ចំណីអាហារដល់លោកចូលទៅជួបទៅពួកនឹងក៏វាបានតិចតិចជុំនៅសារចំហាយធွာលោកហើយក៏ផ្ដាំលោកថាដឹកគុណណឲ្យត្រឡប់ទៅស្រុកមនុស្សប្រាប់ដល់កូនចៅខ្ញុំព្រះអង្គផងឲ្យធ្វើបុណ្យឲ្យផងព្រោះពួកខ្ញុំព្រះអង្គអត់មានសមត្ថភាពអត់មានសហ៊ុយណាអត់មានបាយទឹកហូបអត់មានសហ៊ុយធ្វើដំណើរមកកើតជាមនុស្សវិញទេអត់បានមានសហ៊ុយបានចំណីអាហារបរិភោគទេអញ្ចឹងអត់អាចមកកើតជាមនុស្សទេវតាវិញទេតើកូនចៅផ្ញើទៅឲ្យផងអានឹងដោយថាម៉ែឲ្យយើងនៅត្រួយមកខាងអត់មានលុយមកតើយើងផ្ញើតាមវិញទៅឲ្យគាត់គាត់បានទទួលឬគាត់មកបានអីចឹងដែរម៉ែឲ្យស្លាប់ទៅក៏អត់បានសហ៊ុយមកកើតជាមនុស្សមកកើតជាទេវតាក៏យើងផ្ញើបុណ្យទៅឲ្យផ្ដាំតាមព្រះឧបគុណអញ្ចឹងឧបគុណនឹងក៏បាននាំតំណែងនឹងយកមកប្រាប់ដល់មហាក្សត្រម្អងថាព្រះអង្គឲ្យមានញាតញោមខ្លះគាត់ស្លាប់ទៅក៏អត់ទាន់បានមកកើតជាមនុស្សគាត់អត់ចំណីអាហារអញ្ចឹងសូមឲ្យព្រះអង្គជួយធ្វើបុណ្យឧទ្ទិសឲ្យពួកមនុស្សពួកសត្វមកក្រុមនឹងផងដល់អញ្ចឹងញោមញាតឲ្យព្រះមហាក្សត្រនឹងលោកយករឿងនឹងទៅទូលព្រះទ
ទៅសួរប្រពន្ធថាបងប៉ិតព្រះអង្គដល់ចម្រើនមនុស្សដែលស្លាប់ទៅហើយជាញាតិសន្តានដែលកើតនៅក្នុងលោកយើងនេះដែរតែមិនបានចំណីអាហារមិនបានបកើតជាមនុស្សតើយើងគួររៀបចំយ៉ាងម៉េចបានប្រពន្ធប្រាប់ពីវិធីធ្វើបុណ្យដូចយើងធ្វើអញ្ចឹងណានាំគ្នាមកសមាធិសិលប្រគេនចង្ហាន់ប្រសងអត់ទឹះទៅនឹងបានដល់ពពួកញាតិយើងអញ្ចឹងក៏វាកើតទៅជាកម្មវិធីបុណ្យមួយដូចយើងធ្វើភ្ជុំបិណ្ឌអញ្ចឹងដែរអត់ទឹះទៅដល់ពពួកញាតិអញ្ចឹងនេះរឿងរ៉ាវក្នុងសត្រាវិជាធរសូមជ្រាបសាធុជាហើយនឹងក៏ទីធៀបចឹងរូបហើយរូបញ្ញាតាមវិញតាមអីចឹងបានគៀងជុលទៅថាឲ្យវាច្រើនការតាមវិញនៃទឹកវិញបច្ច័យណាតែដល់រូបហើយទីធៀបចឹងទៅវានឹងជួយក្នុងទំពីរបស់តែដល់ទី56បើអង្គសម្ដែងព័ត៌នេះក៏យល់អត់ជុលអីចឹងបើអង្គទីធៀបចឹងវាជាការធ្វើមុនហ្នឹងថាព្រះអរហន្តគឺជាស្រែហើយជាយុគទីយិកានឹងដូចជាអ្នកជួររត់ហើយចំណែកទៅអត់តែយើងក៏គេមាននោះដូចជាពូណាបងទីទៀតចឹងអញ្ចឹងបងទាំងឡាយកើតចេញអំពីស្រែអំពីទីយុហើយនៅអំពីពូគឺតែទីរបស់យើងដែលយើងយកមកប្រគេនជាមួយអាសាហើយក្នុងទីនេះសំដៅដល់អ្នកអាសាប្រសងថ្ងៃក៏បានសោបាសិកាអ្នកសមាធិដល់តាមដល់បីថ្ងៃអញ្ចឹងបងអស់ទីទៀតអញ្ចឹងថាផលទាំងឡាយកើតចេញអំពីអ្នកមានសោផងពីជាយុផងពីតៃអធិរផងហើយកាលណាកើតរឿងហើយផលនឹងអាចសម្រេចទៅដល់ប្រែក៏ពួកប្រែនឹងអាចទទួលនៅផលនឹងហើយហើយផលនេះរំលែកចម្រើនដល់អ្នកឲ្យទៀនតែបច្ចុប្បន្នជាតិតទៅលោកខាងមុខនឹងកើតនៅក្នុងសុគតិសុទេវលោកនឹងនៅក្នុងចំពីខាងដើមនឹងនៅក្នុងឧបរកវៈនៅឯអនុផែឲ្យចំពីវិជាធរជាកថាវិជាធរនឹងជាហើយចុះតាមកំពីសត្រាអានិសងបានវិញមានលក្ខិក្រៃយ៉ាងណាដែរលោកខែក៏រតនីញោមញាតិពុទ្ធបរិស័ទក្នុងសត្រាអានិសងបិណ្ឌលោកនិយាយពីអាណាថាបណ្ឌកសេដ្ឋីចូលទទួលសួរប្រពន្ធថាបបពិតព្រះដ៏មានបំដល់ចម្រើនហើយមេត្តាបីតាដូនតារបស់យើងដែលស្លាប់បាត់ទៅហើយនោះយើងជាកូនចៅនៅរស់នេះតើបប្រតិបត្តិយ៉ាងណាដើម្បីឲ្យគាត់បានទទួលនៅចំណីអាហារបរិភោគបានប្រពន្ធត្រង់សម្ដែងថាឲ្យយើងនឹងរៀបចំបាយបិណ្ឌបាយបត្តបោសមាទានសិលហើយនាំគ្នាវេប្រគេនឧទ្ទិសប្រគេនជូនដល់ព្រះសង្ឃជូនដល់អ្នកមានសិលឧទ្ទិសកុសលផលបុណ្យនឹងទៅនឹងបានដល់មេត្តាបិតាដូនតាយើងហើយដូច្នេះញោមញាតិដែលអញ្ជើញមកណាយើងអនុលោមទៅតាមនឹងគឺថាយើងបានប្រគេនហើយយើងឧទ្ទិសតាំងចិត្តដល់មេត្តាបិតានឹងទទួលបាននេះរឿងរ៉ាវនៅក្នុងគម្ពីរសត្រាអានិសង្ឃបិណ្ឌសូមជ្រាបសាធុជ្រាបហើយឥឡូវតាមប្រភពនៃគម្ពីរទាំងបួនអនុខែបានកសាងចប់ដល់ប្រសើរយាងយើងពុទ្ធរកាហើយក្នុងកម្មវិធីកាន់បិណ្ឌជុំបិណ្ឌនឹងអនុខែមានតាមទីវិធីដែលថាបានស្គាល់អ្នកដែលទីប្រសាទជួយដល់ជីវិតជីវានៅផ្នែកជីវរកម្មការយល់ឥឡូវនេះមកកាត់តាមៀននៃយ៉ាងម៉េចទីចោលឲ្យលោកខែបោះស្រាយលោកថាតើបានស្គាល់នឹងមាននៃយ៉ាងម៉េចលោកខែសរិទ្ធិមនុស្សមួយចំនួនគាត់គិតថានិមន្តប្រសងបាំងស្គាល់នឹងប្រសងបញ្ចូលបល័យនឹងទៅឲ្យបញ្ជូនបាយទឹកទៅឲ្យអ្នកស្លាប់រហូតដល់និមន្តប្រសងទៅបាំងស្គាល់តាមចេតីនឹងនឹងគេយល់ថាម៉េចយល់ថាលោកសោតនឹងបញ្ជូនប៉ុនទៅឲ្យអ្នកស្លាប់តាមទឹកខុសហើយមិនមែនលោកសោតឲ្យអ្នកស្លាប់ស្ដាប់ទេសំបីហែសពទៅដល់ទីប្រជានិមន្តលោកទៅបាំងស្គាល់ក៏មិនមែនសោតឲ្យអ្នកស្លាប់នឹងស្ដាប់ដែរគឺលោកសោតឲ្យអ្នកនៅរស់ស្ដាប់យើងអ្នកនៅរស់ហើយនេះទេអ្នកស្ដាប់បានបុណ្យកុសលហើយបានយើងប្រគេនសិយទានទៅបូកបញ្ចូលគ្នាអានិសង្ឃស្ដាប់នឹងផងអានិសង្ឃសិយទានផងបានយើងឧទ្ទិសទៅឲ្យអ្នកស្លាប់នឹងបានមិនចេះតាហើយដល់តែលោកសោតបាំងស្គាល់សោតទៅយើងអត់ស្ដាប់ផងឥឡូវគេជំនុំគ្នាកេះគ្នាស្បអុចធូបអុចទៀនអីចឹងទៅអត់បានគ្រប់អត់បានស្ដាប់អាហ្នឹងគូគមិនឃើញថាបានប្រយោជន៍អីដែរអញ្ចឹងបាំងស្គាល់នឹងឯងគឺយើងនិមន្តប្រសងមកសូត្រធម៌បាំងស្គាល់នឹងយើងស្ដាប់ដើម្បីបានបុណ្យហើយឧទ្ទិសផលបុណ្យទៅណាអង្គម្ចាស់អញ្ចឹងញោមញាតិពេលលោកបាំងស្គាល់នាំគ្នាស្ដាប់បានបានបុណ្យសូមជ្រាបសាធុជ្រាបហើយលោកហើយយើងកើតចេញពីតាយុជាយិកាដែលជារយៈធូជានៅក្នុងអង្គនៃឥឡូវជ្រាបហើយនៅក្នុងកម្មវិធីបុណ្យជាតិលោកហើយរៀងរាល់ឆ្នាំនឹងពុទ្ធបរិស័ទតែងតែធ្វើហើយយើងខ្ញុំក្នុងកណៈឆ្លើយថាតើបុណ្យនេះមានអត្ថន័យអប់រំយ៉ាងណាហើយមានប្រយោជន៍យ៉ាងណាខ្លះដែរចំពោះពុទ្ធបរិស័ទទាំងអស់នៅលោក
ท้ายก็มาตรีกันนะขนมกรรมวิธีนั่งได้เมียนชราโดยกรรมวิธีโจลคอซานกรรมวิธีรวบบาดปัตตโปราโดยเพียเวเนียเมตตาเปตตาประมวลเจเรปรุแหนุบาลจีเมตตาใบด้านหนึ่งรู้จักที่เดินเท้าเทียบได้อนุเพียบในบ้ายได้กินดักขนมบาดเนาะจังบาลโยมเย็นมารวบบาดดำไปตื่นชูเมตตาใบด้านกรรมวิธีปนชุมปันเมียนประโยชน์สำหรับสังคมขมายคือตีมวยบาดบังฮานปีตะเจ็ดแทะใดเพียบระบบโกงใจนักดอนเมตตาใบด้านตัวไปแต่ในสกปรกแขกขันนะก็นอนเคลียมาโจรู้ดำไปเทวได้ให้ตัวไปเมตตาไปด้านในรู้ก็ยังบานจูนไปกับนมจุ่มในเมตตาไปด้านได้สลับเตยก็ยังบานผมเป็นปอนก็สลับตื่นได้มวยเทียบยังหนึ่งบานร่วมกำลังเคลียทายราซาตาเพียบไปในมรดกศาสนามวยเทียบยังร่วมกำลังเคลียโจก่อสร้างอุปมาโดยโจก่อสร้างสลาหนังได้ผมนองเทวกนองเปลี่ยนคังหมดนั้นยังบานร่วมเคลียติดมันเนี่ยติดมันเนี่ยดำไปก่อสร้างเทวจังได้ไฮเป็นแต่ยังเฟื่องบอลในโยมยึดบานติงซาดอกบานติงจิงฮันติงละบอลละบอลนมในเจงปึ๊กอันลอยกระทั่งเวทีน่าเวทีเอาเนี่ยลุ่มตำแหน่งนั้นเต็มแต่กระดาเนี่ยดำคลายเชื่อเนี่ยดำปลายก็ลุ่มดักจังได้เนี่ยลุ่มตึกสดเพื่อเจาะก็ได้จังเต็มแต่กระยึดดาวระหดยึดจุ่มนายกระกำวิธียึดนั่งไอ้บานลุ่มจังเตอร์ไอ้เมียนไปยอดมวยติดอบรมโกนขมายเอาเช็ดสลันเมตตาใบด้านน้องบ้านสับพอสับอาก่อสร้างสังสมบนเปียลันตึงจังบ้านจะยืมนอนนี้ทุบบนจุ่มบันนั่งเบียนเมียนไปยาวไทยดาซากาปีปุ่ยในดอลอ่อนนี่เอาทัดเพเจกาโตติดติดนาองมาจักสมชีสันตานข่าวแยกยิวไทยลุกไทยจังการไทยสมัยพระปิศนาโมกันแลนสมโอเยียยิวปุ่ยต่อสับจุ่มเชียบยูจุ่มจักไทยในจังการใดการจังข้อมาตีนคนที่ที่อาศัยและตามีวีจะบำยุงอีกครั้งจากช่องนักกายปฏิบุตรุงเคลียร์บริสุทธิ์คนที่นี้ต้องประสอบมาประมาณก็ประตูต่อประสอบรุ่งจำนอนและประวัติเล่าและประตูต่อประกาศใดจึงระวังยึดยูสาธุสอบประรับประสัยแต่อ้อแต่ช่องนักกายปฏิบุตรยึดยูในดักสารอันเล็กมันปานในจึงโมกับโซปานกับเพื่อและรับตังเรียบร้อยสำหรับต่อประกาศในช่วงระบาดเย็นยุคพุทธศักราชต่อมาไอ้นักโทษกับตอนนี้เชี่ยวกับตรงนึกกับเกินต่อแปลกรู้ใจอธิการนักจัดเวลาในเวลาครุฑต่อแต่น้องนักจิตประยุกต์เยียดสาธุสอบประกาศประจักษ์ของนักกายประเทศต่อประกอบอยู่ประเทศแต่ใครสักแต่ใครจะร้ายรุนแรงกาเดียวคงจะจัดจะจมสัพพะตุลมณีปัญญาญาณปัญญาโยแต่ใครปัญญาแล้วต้องต่อรีกตรงจูนต่อนักกำลังประเทศทางอีกนักดูโอต่อนักเก่าหมดตัวปัจจัยคงต่อคงดีมีแต่การใช้จะใช้ความเอกนาไปทำใจเดียวหมดไปแม้จะต้องเลี้ยงเลยนะตายหรือตายสมมติจะชอบเดินตายไปแล้ว